ទៅគាត់ផ្លែឥឡូវនោះម៉ែឯងនោះទុកទុំនេះទៅស៊ីផឹកអស់ស្ដាយអីឯងមកថ្ងៃមុនអត់នេះអត់បានកាប់មក ចុះប៉ែចុកទ្រូងមិនទេផឹកថ្នាំហើយត្រូវយ៉ាងចេញមក ហើយ មក ព្រោះអីគាត់ថាធូរតាមគាត់លាន់ទៅនោះវិញ មានណាស់ទេ អត់ទេគាត់ថាដាក់ទៅរឿងនេះហើយគេមិនថាមកពីយើងតសៃតកេះអើនេះអីទេមកពីយើងចង់កាពះមកពីយើងកាពះទេ ហ្នឹងហើយឯងឯងគេថាកាពះដែរកាពះចុកណា ពេលគេវាយឆ្នាំកាពះឲ្យតើគេថាបើបើគាត់ដួអឺអប់អប់ហ្នឹងនេះតសៃមិនបានព្រមបានចឹងទេអាតសៃហ្នឹងវាឈឺណាស់មិនយើងបានព្រមចឹងទេ ហើយគេបាយថា បបាយថាកាពះហ្នឹងហើយគាត់ថាគេវាយហ្នឹងកាពះ ចុះគេសង្ស័យអីគេ គេថាគាត់កាពះទេនៅថ្ងៃហ្នឹងដល់ពេលគាត់ថាពេលនេះខ្ញុំសួរនឹងគាត់ថា